របៀបក្នុងការភ្ជាប់ Wi-Fi ទៅនឹងកាមេរ៉ា Action ហ្នឹងងាយៗទេបងប្អូនបងប្អូនគ្រាន់តែចូលទៅ Play Store ឬមួយ App Store download ពីនេះ Go Plus Cam Pro។ ឥឡូវខ្ញុំចូលក្នុង app មកវាយឲ្យបងប្អូនមើល Go Plus នេះខ្ញុំដាក់នៅលើគេនេះនេះបងប្អូន download នឹងមកបានហើយពេលដែលបងប្អូន down កម្មវិធីនឹងហើយបងប្អូនចុចបើកមក OK វាលោតបែបនេះនេះបងប្អូនកម្រិតកាមេរ៉ាវា OK ថ្មនៅពេញឡើយហើយបន្ទាប់មកបងប្អូនចុចខាងក្រោយមួយទៀតមកហ្នឹងមួយទៀត OK អីយ៉ាច្រឡំបងប្អូនចុចឲ្យលើជាប់នេះអត់មកចុចចុចតែមួយមកបានហើយចុចមួយទៅហើយនេះចុចមួយមកនេះរបស់វាអឺ Wi-Fi វាហើយបងប្អូនយកអាហ្នឹងដើម្បីយកទៅ connect ជាមួយ app។ OK បន្ទាប់មកបងប្អូនភ្ជាប់ Wi-Fi។ ឥឡូវខ្ញុំមកភ្ជាប់ Wi-Fi ចុចជាប់នេះវាលោតនៅលើហ្នឹងអានេះដោយសារតែខ្ញុំភ្ជាប់ហើយអញ្ចឹងវាលោត connect auto ហ្នឹងបងប្អូនចូលមកអាចបើកបានហើយកាមេរ៉ាវា OK ខ្ញុំយកមួយនេះនេះ OK បងនេះកាមេរ៉ាវា។